ទី1ដាក់ពេលបោកខ្លួនណាលើមកណាទីដល់វិញខ្ញុំលឺតែឡងអត់និយាយគ្នាដែរវិញខ្ញុំលឺវិញខ្ញុំចង់ចូលគេអានតែចង់រត់ក្នុងក្រោយណាអានkhôngសម្លឹងដែរយតាមពុកបាយតាមសម្លឹងសម្លេងដែរមកពីយើងចាក់សម្លេងទៅបានប្រកែបានតាមសម្លឹងហើយនឹងស្ដាប់តាមពេលមួយលេងលឺមកណាលឺមកលេងអានណាមួយវេនតែជុតជើងដបងតែជិតដបងជិតទួលនឹងវេនកំប៉ុងព្រីងបានវេននោះបានបច្ច័យ4លាន680ខនបច្ច័យ4វេនបាញ់នោះវេនតែជិតជើងតែជិតដបងទួលតែជិតទៅនឹងកំប៉ុងព្រីងបានបច្ច័យ4លាន680ខនរៀលហើយនោះបច្ច័យកំណត់បច្ច័យទៅទៅបច្ច័យឧបត្ថម្ភbây ngày bạn có thể thực hiện bàiសម្រាប់បច្ច័យចង្ហាន់វ៉ាន់ចូលដល់ប្រសំពីវេនតប៉ុកបានបច្ច័យ2លានរៀលវេនតប៉ុកបានបច្ច័យ2លានរៀល3វេនតវងភ្នោបានបច្ច័យ2លាន525បនវេនតវងភ្នោបានបច្ច័យ2លាន525បន4វេនតវងទួលបានបច្ច័យចំនួន1លាន290បនវេនតវងទួលបានបច្ច័យ1លាន290បន5វេនតផាកបានបច្ច័យចំនួន3លាន120បនវេនតផាកបានបច្ច័យ3លាន120បន6វេនប្រែកម្ពុជាប្រែកម្ពុជាយកប្រែកម្ពុជាទាំងអស់ណាបើមានលែបែកទៅតាមអានតាមបែកហើយ6វេនប្រែកម្ពុជាបានបច្ច័យ2លាន500បនវេនប្រែកម្ពុជាបានបច្ច័យ2លាន500បន7វេនកលង្កបានបច្ច័យ3លានរៀលវេនកលង្កបានបច្ច័យ3លានរៀលប៉ុន្តែសរសេរឲ្យស្មានបានទៅ300បនទេស្មានឲ្យសង្ស័យស្មានប្រាប់ពិនិត្យមើលក្នុងសម្បត្តិវិញទេបានអក្សរ01បានទៅ300បនទេប៉ុន្តែនឹងកាប់វេននោះបាន3លានកាត់8វេនតាមឯកបានបច្ច័យ2លាន570បនវេនតាមឯកបានបច្ច័យ2លាន570បន9វេនដំបូកជើងបានបច្ច័យ3លាន190បនវេនដំបូកជើងបានបច្ច័យ3លាន190បន10វេនដំបូកបានបច្ច័យ2លាន680បនវេនដំបូកបានបច្ច័យ2លាន690បន11វេនលេខវត្តបាន1លាន810បនវេនលេខវត្តបាន1លាន810បន12វេនដល់7បានបច្ច័យ3លានគាត់វេនដល់7បានបច្ច័យ3លានគាត់អានោះហើយចង់សម្រាប់បញ្ជាក់មកតាមវេន13វេនត្បូងវត្តបានបច្ច័យចំនួន1លាន420បនវេនត្បូងវត្តបានបច្ច័យ1លាន420បនវេនចុងបណ្ដាភ្នោទួលបានបច្ច័យចំនួន4លាន550បនវេនចុងបណ្ដាភ្នោទួលបានបច្ច័យចំនួន4លាន550បនរៀលហើយសូមបញ្ជាក់ថាបច្ច័យនឹងតែខុសទៅជាវិញខ្លះបានច្រើនជាងនេះបានច្រើនជាងក្នុងជីប៉ុន្តែមិនស្មើតាមជីមកពីស្មើឲ្យមេវេន10ទៅសង្ឃឹកទៅតាមមេវេន10បណ្ដាលមកនោះតែ10ទៅសង្ឃឹកអស់ខ្លះអានេះនៅស្បែកក្នុងសង្ឃឹកទេអានោះបច្ច័យមកទាំងមូលបានយកមកប្រទេសស្មើបច្ច័យ10ចៃនោះស្មើមិនបានប្រាប់ពុកគាត់ថាគ្រាន់តែប្រាប់ថាจะមាន10ទៅសង្ឃឹកសម្រាប់ឧបត្ថម្ភក្នុងការប្រើប្រាស់របស់វត្តហើយនឹងសមាសូមហើយដល់វេនចំណែកប្រែកខាងនោះក៏មាន3ដងទៅនឹងហើយបាននេះទៅក៏មានដែរបរិស័ទនៅប្រែកខាងសមាសូមទៅសមាបានអានទៅ
ในเวงเป็นยมอ้อยให้ถึงด่าในคนก็คนเรียนโดนด่าก็คนเรียนท่านก็คนเรียนให้ถึงก็มามวยคนฝ่ายตาตะเวนไปข้างก็เคยโดนมองพีก็เรียนมองพีขนาดทำกาวเวงที่มันด่ามามันเลยข้ามไปใจนั้นให้ถึงต้องเป็นทีมาสมาจอบแต่สำเร็จห้างร้อยสมาต้องอ่านเรียกnó hồi cực cái đạiมวยออกทำมวยเรื่องกายที่ความต้องไม่ตามมวยมวยมันเวสมามันเอาตามเรียบปัญญาแต่แล้วตามคนธรรมดามวยมันเวเราเวน้ำโบกระจายสำหรับวัดไอ้กระชอนกระดาษได้จะเจอหัวข้อกระจายสำหรับวัดไอ้กระชอนจำนวน100เลี้ยงมวยมันเวเราเวตะวันเราเวน้ำโบกกระจายสำหรับวัดไอ้กระชอนจำนวน100เลี้ยงนั่งกระจายได้พุทธบริษัทไปจ่ายนะท่อไปจ่ายนะจูงก็จำนายก็ไปจ่ายจูงก็ระบบปล่อยซักลงทางขโมยเวเป็นลูกบาศก์จำนวนมาให้ปรามเลี้ยงมาให้ปรามเลี้ยงบานนี้เลยจำนวนจานโจรจานโจรมาเลย100เลี้ยงไปจ่ายจูงก็บานจำนวนมาให้ปรามเลี้ยงมันได้จากที่โยมเรียนวัดสมองครบหมอกระจายตรงกลางขโมยเวมันเวจำนวนบาน400ไม่ปรามเลี้ยงรวมจำตัวก็ได้ทั้งคนก่อสร้างนาได้บานจริงโจมก็ต้องตั้งจัดอนุโมทนาโยบันต้องเอาเลี้ยงผมดีจากให้ก็เป็นโยมเราได้โยมวัดสมองปีได้ขโมยยืนสลิงเวียนขโมยยืนเวียนสลิงเราเวียนจมนาบานโจมก็ไปจ่ายให้กิจการจำนวนดอกเรียนนั่นไปจ่ายได้ผลปล่อยถ้าโจมก็จำนวน7 กับปรามเรียนบานนี้ถ้าไปจ่ายรวมตรงไปจ่ายขโมยเยอะสลิงบานจำนวน8 กับปรามเรียนผลปล่อยถ้านาได้บานโจมก็เราเวียนจมนาต้องอนุโมทนาอยากให้บรรดาเรียนโยมเราได้บานจำนวน7 กับปรามเรียนเราโยมโจมก็วัดทั้งออกต้องจากทั้งปีเวทั้งปีnên chúng ta đầu tiên công án cái này công lương mà làm cái này cho cái này mời cả công trong đây còn cả cái phương mường trong đây thế nên mà ta nhận đây mà trong họ cũng chỉ có một tập bài ta tầm họ trong đó trong quan thế đây là miền tôi hiện tại đây là cái trong rạp lót chạy trong rạp là kho trong họ cũng chơiธนาคารระบบคนฝ่ายการรวมบางควรร้อยกับมวยดำtrong đầmพื้นđó giờ lộn công việc là kho tới trận cà phê cà phê nó thì nó phơi đó hay nó bàn buồn rồi đập mùi đầm là kho trái bàn mà rồi một phương thiêng trái bàn mà rồi phương thiêng nên chúng mình một bản ra kia phải chạy lúc năng rồi chúng tiếp tục ăn rồi ngày cả một bản ra làm cái ngày nữa một bản ra rồng chạm thì có chạm thì làm là có kho là dừng qua xong bảo cái kia xong là phải chạy đồ to cái ngày chân mình lúc tục tức rồi xong ăn cái phải chạy cái thân này xong bảo phương xong mà đặt nhìn này chừng tầm áp hiệp xôm mà chừng tầm áp hiệp xôm ăn bên khi tầm áp hoạt nốt ngay đọc bài cất để là bảo chia mình tỏ thì bạc khu để ăn bọc chặt thân rồi thôi Sơn Thị Duyên ở Campuchia tầm áp hoạt một liền riêng lương rạch nộp rạch ông phú សម្រាប់វត្តទីលានរៀល
នាងនៅវិញតែជនសម្រាប់វត្ត5លានរៀលមានរមាថានៅព្រៃនគរសម្រាប់វត្ត2លានរៀលឧបាសិកាពលីនៅដំបូកសម្រាប់វត្ត1លានរៀល6បីនៅកំណ្ដាលទួលសម្រាប់វត្តស្លា5លានរៀល6ងាថាតែធុនសម្រាប់វត្ត2លានរៀលមីងពេជ្រដំបូកចូលសម្រាប់វត្ត1លាន500វិញពុទ្ធវត្តសម្រាប់វត្ត3លានរៀលអានេះគឺមានវេនណា